លើកទី1បងប្អូនដែលខ្ញុំមកធ្វើវីដេអូ reaction ពាក់ព័ន្ធជាមួយនឹង ប្រេងម៉ាស៊ីន ដែលកន្លងទៅបងប្អូនតែងតែឃើញខ្ញុំធ្វើវីដេអូទូទៅឬក៏វីដេអូ reaction ជាមួយនឹងឡានកុំឲ្យខាត់ពេលយូរតាមដានទស្សនាវីដេអូទាំងអស់គ្នា។ ចំណុចទី1ចាប់ផ្ដើមគេនិយាយពីប្រភពនៃប្រេងម៉ាស៊ីន Hyundai Extia ដែលវាមានប្រភពចេញពី Hyundai Oil Bank ដែលជំនាញខ្លាំងមែនទែនទៅលើការចម្រាញ់ប្រេងទៅលើការផលិតប្រេងរំអិលដែលមានគុណភាពខ្ពស់របស់ប្រទេសកូរ៉េផ្ទាល់ក៏ដូចជាមានបទពិសោធន៍ទៅលើវិស័យនេះរហូតដល់60ឆ្នាំបងប្អូនទាំងគ្នា60ឆ្នាំមិនធម្មតាទេហើយបទពិសោធន៍60ឆ្នាំគឺជាបទពិសោធន៍មួយដែលយូរអង្វែងខ្លាំងមែនទែនដែលវាអាចផ្ដល់ទំនុកចិត្តខ្ពស់សម្រាប់ការប្រើប្រាស់ចំណុចនេះក៏លយដែរគេយកចិត្តទុកដាក់ខ្លាំងមែនទែនទៅលើគុណភាពដើម្បីប្រកាសបញ្ជាថាបច្ចេកវិទ្យាប្រេងម៉ាស៊ីនរបស់គេហ្នឹងវាដើរទាន់សម័យកាលហើយវាផ្ដល់នៅគុណភាពជូនទៅកាន់អ្នកប្រើប្រាស់ឡានឲ្យគាត់ប្រើប្រាស់ទៅមិនឲ្យទាស់ចិត្តតែម្ដងហើយបើនិយាយពីសមត្ថភាពនៃការផលិតប្រេងរបស់គេគឺរហូតដល់69ម៉ឺនពុយក្នុងមួយថ្ងៃច្រើនណាស់បងប្អូនខ្ញុំគិតថាថ្ងៃមុខអាចនឹងលោតដល់1លានពុយគេថាបានអញ្ចឹងជាទូទៅធម្មតាឡានយើងតែងតែត្រូវការជាមួយនឹងប្រេងជំនួយប្រេងដែលកាត់បន្ថយសំណឹកប្រេងដែលជួយលាងបិចលាងអីគឺគេផលិតសរុបទាំងអស់នៅក្នុងមជ្ឈមណ្ឌលរបស់គេហ្នឹងគេក៏បានបង្ហាញពីការទទួលស្គាល់ជាស្តង់ដារនៅស្ថាប័នអន្តរជាតិផ្សេងផ្សេងៗដែលវាយតម្លៃទៅលើគុណភាពរបស់ប្រេងណាមានដូចជាស្ថាប័ន API ស្តង់ដារអាមេរិក ILSAC ដែលជាស្តង់ដាររួមរវាងជប៉ុននិងអាមេរិកក៏ដូចជា ACEA ស្តង់ដារអឺរ៉ុបនិង JASO JASO មាន JASO MB MA MA2 ជាស្តង់ដាររបស់ជប៉ុនអញ្ចឹងស្តង់ដារធំធំៗជុំវិញពិភពលោកទទួលស្គាល់ទៅលើគុណភាពប្រេងម៉ាស៊ីននេះហើយ ចែកចាយរហូតដល់ជាង100ប្រទេសទូទាំងពិភពលោកជាពិសេសទៅលើរថយន្តប្រេងសាំង ចឹងខ្ញុំគិតថាល្អមែនតើហើយក៏ទំនុកចិត្តកាន់តែខ្លាំងសម្រាប់អ្នកដែលប្រើប្រាស់ប្រេងម៉ាស៊ីនអូបងប្អូនមិនមែនតែរថយន្តទូទៅទេមានទាំងរថយន្តតូចរថយន្តធំម៉ូតូត្រីចក្រយានក៏ដូចជារ៉ឺម៉កជាដើមក៏អាចប្រើប្រាស់បានជាមួយនឹងផលិតផលប្រេងម៉ាស៊ីនដែលនេះវាបង្ហាញពីភាពសម្បូរបែបរបស់ប្រេងម៉ាស៊ីន Hyundai Extia នេះ តោះឥឡូវខ្ញុំសង្ខេបវីដេអូ TVC ខ្លីនេះគេបង្ហាញនៅចំណុចពិសេសជាច្រើនហើយខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនទៅលើ TVC នេះទើបសម្រេចចិត្តយកមកនិយាយនៅក្នុងវីដេអូនេះជូនទៅកាន់បងប្អូនហើយនេះគឺជាវីដេអូ reaction លើកទី1របស់ខ្ញុំពាក់ព័ន្ធជាមួយនឹងប្រេងម៉ាស៊ីនអញ្ចឹងជារួមមាន4ចំណុចដែលគេនិយាយទី1និយាយពីប្រភព Hyundai Extia ហ្នឹងមានប្រភពមកពី Hyundai Oil Bank ដែលជាអ្នកចម្រាញ់ផ្គត់ផ្គង់ចែកចាយប្រេងម៉ាស៊ីន Hyundai Extia ហើយមានសង្វាក់ការងាររបស់គេនឹងរហូតដល់60ឆ្នាំបាទយូរអង្វែងមែនតើហើយចំណុច2គេនិយាយពីការយកចិត្តទុកដាក់ខ្ពស់ទៅលើគុណភាពគឺគេមានមជ្ឈមណ្ឌលនៅក្នុងការស្រាវជ្រាវអភិវឌ្ឍទៅលើផលិតផលប្រេងម៉ាស៊ីនរបស់គេក៏ដូចជាប្រេងជំនួយផ្សេងៗដើម្បីឲ្យដើរទាន់ស្តង់ដារពិភពលោកចំណុចទី3គឺគេបង្ហាញពីស្ថាប័នណាខ្លះដែលទទួលស្គាល់ទៅលើស្តង់ដារគុណភាពប្រេងម៉ាស៊ីននេះរីឯចំណុចចុងក្រោយគេនិយាយពីភាពសម្បូរបែបនៃផលិតផលរបស់គេមិនមែនប្រើសម្រាប់តែរថយន្តទេសចរទូទៅទេមានទាំងរថយន្តតូចធំត្រីចក្រយានរ៉ឺម៉កជាដើមនឹងសុទ្ធតែជាចំណុចខ្លឹមៗដែលគេលើកឡើងមក4ចំណុចនៅក្នុង TVC នេះអញ្ចឹងខ្ញុំគិតថាសម្រាប់បងប្អូនដែលកំពុងតែរកនៅប្រេងម៉ាស៊ីនណាដែលមានគុណភាពទំនុកចិត្តហើយតម្លៃសមរម្យដែរបងប្អូនអាចពិចារណាជាមួយនឹងប្រេងម៉ាស៊ីន Hyundai Extia បានអញ្ចឹងសង្ឃឹមថាវីដេអូ reaction មួយនេះមានប្រយោជន៍សម្រាប់បងប្អូនអរគ្នាទទួលបានចំណេះដឹង កំសាន្តអារម្មណ៍បានកំសាន្តចក្ខុ ទេសនាលេងហើយទទួលបានប្រយោជន៍បងប្អូនយល់ឃើញមិនដែរពីវីដេអូ TVC នេះបងប្អូនអាចធ្វើការ comment បានអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយ។